ហើយពេលថ្ងៃក្រុមឈ្មួញសម្រ وق កັບឈើនៅក្នុងតំបន់ព្រៃឡង់ចំណុចព្រៃបាក់កនឃុំរៀបរយស្រុករវៀងយ៉ាងពេញបន្ទប់ OS River Cambodia Keep up with the poll of all ឯងរយៈពេលប្រមាណថ្ងៃកន្លងទៅនេះមានក្រុមឈ្មួញបានសម្រ وق កັບឈើក្នុងតំបន់ព្រៃឡង់ចំណុចព្រៃបាក់កនឃុំរៀបរយស្រុករវៀងហើយប្រើប្រាស់រົດយន្តម៉ាក់បង្កងនិងរົດយន្តកាយឆ្នៃដឹកជញ្ជូនឈើចេញពីព្រៃយ៉ាង ពេញបន្ទប់ប្រជាធិសាគមការពារព្រៃឈើក្នុងឃុំរៀបរយបានឯដងថាបើគ្មានការបើកដៃពីសํานាក់មន្ត្រីបរិធានមន្ត្រីរដ្ឋបាលព្រៃឈើនិងសមត្ថកិច្ចពាក់ព័ន្ធនោះទេគឺឈួញមិនអាចកាប់ឈើហើយប្រើរົດយន្តមកបង្កងនិងរົດយន្តកាយឆ្នៃដឹកជញ្ជូនឈើចេញពីព្រៃយ៉ាងសន្ធឹកសន្ធាប់នោះទេសេចក្តីរាយការណ៍ពីប្រជាធិសាគមការពារព្រៃឈើក្នុងឃុំរៀបរយនិងមន្ត្រីអង្គការរដ្ឋាភិបាលបានឯដងថាកាលពីរសៀលថ្ងៃទី12នឹងព្រឹកថ្ងៃទី 3ខែវិជការឆ្នាំ2020ក្រមឈមួយប្រើប្រាស់រយុនម៉ាកបង្កងនិងរយុនកែច្នៃជាច្រានគ្រឿងដឹកជញ្ជូនឈើចាញ់២ចំណុចព្រៃបាក់កនឃុំរៀបរយស្រុករវៀងយ៉ាងក៏ក្រឹកក្រែងលោកប្រាក់សវណ្ណអភិបាលខេត្តព្រះវិហារបើមិនចាត់វិធានការបង្ក្រាបបတ်ល្មើសព្រៃឈើនោះទេព្រៃឈើប្រឈមនឹងការវិនិច្ឆ័យជាងមិនផុតឡើយពាក់ព័ន្ធនឹងព័ត៌មានខាងលើនេះអង្គភាពផ្សព្វព័ត៌មាន TNM มันอาจទំនាក់តំណងសំការពន្យល់ណាមួយ២មន្ត្រីពាក់ព័ន្ធបាននៅឡើយ ទេនៅព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020នេះខលចូលជាច្រើនដងគ្មានអ្នកទទួលនេះជាសារមួយជំរាបជូនដល់លោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអវរថ័លើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មាធិការទប់ស្កាត់បង្ក្រាបបទល្មើសធនធានធម្មជាតិមេត្តាបញ្ជូនក្រុមអន្តរការីកិច្ចចុះស្វ័យជ្រាវនិងពីនិត្យការដឹកជញ្ជូនឈើចំណុចដែលបានរៀបរាប់ខាងលើដើម្បីទប់ស្កាត់តរពេលវេលា ឲ្យដ thar... ឹងថាកាលពីខែមករាឆ្នាំ2016សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតក្រុមការងារពិសេស1ដែលដឹកនាំដោយនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរីវត្តហាត់លើផ្ទៃផ្ទេះអមដោយកងតពឆាត់យង9-11និងអភិបាលខេត្ត1ចំនួនដោយអះអាងថាដើម្បីបង្ក្រាបបទល្មើសប្រព្រឹត្តនៅកម្ពុជាក្រៅពីបង្កើតគណៈកម្មការនេះសម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានប្រំមានដល់មន្ត្រីពាក់ព័ន្ធបង្ក្រាបការដឹកជញ្ជូនឆើនៅ ប្រទេសវៀតណាមដោយសម្ដេចបដិជហ៊ុនសែនបានលើកឡើងចំឈ្មោះអុកញ៉ាពីររូបគឺអុកញ៉ាលឹមមុនណាហើយខ្នានិងអុកញ៉ាសឹងសំណាងចាត់តាំងពីការបង្ក្រាបរហូតមកដល់បច្ចុប្បន្ននេះគណៈកម្មាធិការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើនិងធនធានធម្មជាតិបានចុះបង្ក្រាបដោយចាប់បានអុកញ៉ាពីររូបក្នុងនោះមានអុកញ៉ាគុំក្រឹងនិងអុកញ៉ាសឹងសំអលនិងអ្នកពាក់ព័ន្ធមួយចំនួនផងដែរខ្ញុំបាទកៅរដ្ឋាពីទូរទស្សន៍អនឡាញធានាំ